លរណាជុំវិញការសម្ដែងការចោះកិច្ចព្រមព្រៀងប្រតិកម្មរវាងអង់គ្លេសនិងសហភាពអឺរ៉ុបក្រៅពីការចាត់ចែងពីសហភាពអឺរ៉ុបរបស់អង់គ្លេសនោះថាតើមានបណ្ដាប្រទេសណាខ្លះមានប្រតិកម្មអំពីបញ្ហានេះបាទប្រតិកម្មភាគច្រើនគឺនៅក្នុងបណ្ដាប្រទេសអឺរ៉ុបដែលជាសមាជិកសហភាពអឺរ៉ុបដែរដូចជាប្រទេសហឡង់លោកស្រីអង់ចាឡាមាកែលអន្តរការីបដីហឡង់ក៏បានលើកឡើងថាលោកស្រីសង្ឃឹមថាប្រទេសហឡង់និង អាចសម្រាប់ឆាប់ឆាប់តាកតោងនឹងបញ្ហាកតាត្រូវគ្រប់គ្រងកិច្ចប្រុំព្រៀងនេះឬក៏អត់ជាមួយគ្នាដែរលោកអេម៉ានូអែលမាក្រុងប្រធានប្រិយបារាំងក៏បានលើកឡើងនៅក្នុងបណ្ដាញសង្គម Twitter របស់លោកថាកិច្ចប្រុំព្រៀងរវាងចក្រភពអង់គ្លេសនិងអាលម៉ង់អរនិង សាភ <Sess ិបអរុបម <Sess ានស្រៈសំខាន់ក្នុងការការពារពរដ្ឋរបស់យើងការពារនេនសាទរបស់យើងនឹងការពារផលិតកររបស់យើងលោករំពឹងថាសង្ឃឹមយ៉ាងមុតមមថាកិច្ចប្រឹងប្រែងនេះនឹងคล้ายជាគោលដៅសំខាន់ដែលត្រូវអនុវត្តដោយសន្តិចិត្តទាំងសងខាងនៅមានប្រតិចារចន្តីដូចជាអេស្ប៉ាញដូចជាហ្វាំងឡង់និងប្រទេសហូឡង់ដែលក្នុងនោះហូឡង់ហាក់ដូចជាបង្ហាញនៅ មិនស្អ្វីជំមានសុខសុខធេនិយមក៏មិនស្អ្វីជាបង្ហាញពីអារម្មណ៍សប្បាយចិត្តដែរអានយោបាយរដ្ឋមន្ត្រីប្រទេសហូឡង់បានបញ្ជាក់នៅក្នុងសារថ្លែងការរបស់ខ្លួនថាលោកនឹងត្រួតពិនិត្យយ៉ាងលម្អិតនៅកិច្ចព្រមព្រៀងរវាងចក្រភពអង់គ្លេសនិងសហភាពអឺរ៉ុបជាពិសេសគឺពិនិត្យតើតាវាអាចការពារផលប្រយោជន៍របស់យើងបានឬក៏អាចនៅមានតំបន់អាស៊ីនៅមានប្រទេសជប៉ុនមិនដែរលោកតរូវឲ្យសួររដ្ឋមន្ត្រីក្រសួង អររាញ់វត្ថុរបស់ប្រទេសជប៉ុនក៏បានស្វាគមន៍ចំពោះកិច្ចប្រอมព្រៀងនេះប៉ុន្តែលោកបានបញ្ជាក់ថាកិច្ចប្រอมព្រៀងនេះគួរតែជាកិច្ចប្រอมព្រៀងយ៉ាងទូលំទូលាយដើម្បីផ្ដល់ផលប្រយោជន៍ដល់ប្រទេសទាំងពីរដល់ភៀកីទាំងពីរការដែលលើកឡើងភៀកច្រើនគឺតែនៅក្នុងប្រទេសបច្ចុប្បន្នតាប្រទេសនៅតំបន់អឺរ៉ុបប្រទេសខ្លះក៏អបអរសាទរប្រទេសខ្លះក៏ អឺមិនស្អ្វីជាសមាជិកដោយសារតែអង់គ្លេសបានចាក់ចែងធ្វើឲ្យមានការលំប៉ាដល់ប្រទេសទាំងនោះជាពិសេសគឺការចរចាដែលគេហៅថាជាចំណុចខ្ទាស់ចុងក្រោយគឺពាក់ព័ន្ធនឹងបញ្ហាគេហៅថាសិទ្ធិនេសាទរបស់ពួកជនជាតិនៅក្នុងប្រទេសទាំង27ទៅលើដែនដីរបស់អង់គ្លេសនិងដែនទឹករបស់អង់គ្លេសនេះបាទបញ្ញាអំពីប្រតិកម្មនៅក្នុងស្រុកវិញថាតើមានការគាំទ្រកម្រិតណាដែរហើយច្បាប់នេះនឹងអាចឆ្លងនៅសភាម្ដងទៀតឬក៏ជាការសម្រេចចុងក្រោយទៅឲ្យនឹង បាទនៅក្នុងនេះយើងមើលឃើញអំពីការគ្រប់គ្រងភៀកចរន្តតាំងពីកម្រិតពាណិជ្ជករវិនិយោគិននៃចរាងគឺអបអសាតោប៉ុន្តែពួកគេត្រូវការការផ្សព្វផ្សាយទៅលំអិតអំពីកិច្ចកិច្ចប្រំពរងនេះមុនពេលសភាត្រូវអស់ឆ្នោតប្រធានគណៈបពលកកដែលជាបពប្រឆាំងគឺលោកស្ទីគីស្តាមឺបាននិយាយថាកិច្ចប្រំពរងនេះគឺមិនទាន់គ្រប់ចုံជ្រោយមិនអាចការពារទាំងស្រុងនៅការ អឺការថាសេវាផលិតឬក៏សេវាផ្នែកចរាញ់វត្ថុនឹងសិទ្ធិកាងារឲ្យបានគ្រប់គ្រាន់ទេប៉ុន្តែយ៉ាងណាក៏ដោយវាគ្រាន់បើជាងអត់ដោយសារថាយើងមានជំរឹះតែមួយទីថាត្រូវចាក់ចេញដល់គិនកិច្ចប្រំព្រៀងឬក៏អឺត្រូវអឺ ຈະចេញបើមានកិច្ចប្រំពៃព្រៀងទុបបីជាអានក៏ដោយហើយលោកបានធានាថាលោកនឹងបោះឆ្នោតគាំទ្រនៅក្នុងសហភាពធ្វើយ៉ាងណាឲ្យកិច្ចប្រំពៃព្រៀងនេះបានទទួលជោគជ័យរដ្ឋមន្ត្រីប្រចាំដែនដីនីមួយៗដូចជាវេលដូចជាអេកឡង់ដូចអ៊ីឡង់ខាងជើងដូចជាស្កុតឡង់ក៏បានសម្លែងនៅការគាំទ្រដែរក៏ប៉ុន្តែគាត់ថាស្កុតឡង់ខុសគេចង់តែនៅក្នុងសហភាពអឺរ៉ុបដដែលហើយទៀមទាតែឯករាជ្យដើម្បីខ្លាយជាប្រទេសមួយនឹងចូលទៅសហភាពអឺរ៉ុបវិញ អរប្រតិកម្មទាំងអស់ភាគចានគឺមានការគ្រប់តរហើយបើតាមការកំណត់របស់ចក្រភពអង់គ្លេសគឺនៅថ្ងៃទី30ខែធ្នូនេះនឹងត្រូវបោះឆ្នោតនៅក្នុងសុភាតែគេរំពឹងថានឹងអាចឆ្លងផុតនៅក្នុងសុភារបស់ចក្រភពអង់គ្លេសនៅថ្ងៃទី30ខែធ្នូប៉ុន្តែច្បាប់នេះនឹងត្រូវបដិសេធបានដោយសុភាអឺរ៉ុបនៅខែក្រោយដែលគេរំពឹងថាក្នុងរយៈពេលអន្តរការដែលមានការរៀបចំទៅជាគិច្ចប្រំពរងនិងរៀបចំទៅជារដ្ឋាភិបាលឬក៏ជាវិធានអនុវត្តនោះ គឺសមាភិអឺរ៉ុបទុកពេលឲ្យរហូតដល់14ឆ្នាំដើម្បីរៀបចំការងារតទៅនឹងបញ្ហារៀបចំច្បាប់ទម្លាប់សម្រាប់ការអនុវត្តបញ្ហាពាណិជ្ជកម្មនៅក្នុងទីផ្សារអឺរ៉ុបសមាភិអឺរ៉ុបនេះគឺអង់គ្លេសនៅពេលចាក់ចែងឲ្យมันបាននៅក្នុងទីផ្សារតែមួយទេគឺអឺរ៉ុបនៅបង្កើតទីផ្សារមួយទៀតដែលគេហៅថាទីផ្សារចក្រភពអង់គ្លេសនិងសមាភិអឺរ៉ុបទីផ្សារតែមួយគឺត្រូវចាក់ចែងនៅរយៈពេលប្រហែលថ្ងៃខែមុខទីនេះ ជ <laughs> ាសមអរគុណលូរេណាសម្រាប់ការដឹកអន្តពោលដូចដល់ទស្សនិកជននៅក្នុងថ្ងៃនេះបាទអរគុណ